បាទពុកម៉ែបងប្អូនដែលកំពុងរកទិញឡានយកទៅប្រើប្រាស់ឬក៏ពុកម៉ែបងប្អូនកំពុងតែចង់ដឹងព័ត៌មានឡានបាទថ្ងៃនេះខ្ញុំបាទមានគៀវីស្តូបាទស្រីឆ្នាំ2002ពណ៌ក្រហមបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងឡានដែលមានភិនភាកដែលពុកម៉ែបងប្អូនតែកំពុងមើលឃើញដែលជាក់ស្ដែងតែម្ដងបាទជាមួយនឹងការឡាយបង្ហាញជូនពុកម៉ែបងប្អូនដែលបានឃើញប្រភេទឡានគៀវីស្តូខ្នាតតូចបាទតម្លៃធូរថ្លៃសមរម្យក្នុងការប្រើប្រ
ស្បែកអីគឺកម្មញ៉ៃអីគឺនៅស្អាតបាទពុកម៉ែបងប្អូនបានឃើញហើយគឺនៅថ្មីតែម្ដងបាទជាមួយនឹងក្លុកលៀតហើយនេះពុកម៉ែបងប្អូនជាមួយនឹងក្លុកលៀតសាច់ដៃទាំងអស់គឺมันមានពុកมันមានចេះទេបាទធានាថាអែមតែម្ដងហើយពិសេសកាយគឺនៅស៊ីនបាទពុកម៉ែបងប្អូនបានឃើញហើយនេះគឺធានាជូនកាយស៊ីនតែម្ដងបាទហើយពិសេសគឺឡាននេះគឺមានកាមេរ៉ាក្រោយព្រោះជាស្រេចបាទបំពាក់ដោយកាមេរ៉ាក្រោយមួយគ្រាប់ហើយជាមួយនឹងប្រភេ
ពាក់ដែលស្រំពូករួចជាស្រេចស្រំចកោរួចជាស្រេចហើយកន្តើកលោកន្តើសាំងគឺនៅដំណើរការល្អទាំងអស់តែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងសាច់ដែកគ្រឿងជួគឺធានាថាអែមបាទពុកម៉ែបងប្អូនបានឃើញហើយគឺនៅថ្មីមែនតើបាទជាមួយនឹងការបិទបើកវលិមម៉ាស៊ីនត្រជាការឬក៏ប្រភេទប្រើមញ៉េដែលឌីវីឌីផងបាទជាមួយនឹងសាច់ជួគឡុកគលីទាំងអស់ គឺនៅថ្មីស្អាតតែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយគឺនឹងខ្ចីតែម្ដងឡាននេះសំថាដូចឡានមិនដែលស្ហឹបប្រើបាទពុកម៉ែបងប្អូនជាមួយនឹងស្រោមពូកគឺនៅស្អាតបាទស្រោមពូកនេះគឺនៅថ្មីតែម្ដងបាទសំបីតែដីសំថាມັນប្រឡាក់ពុកម៉ែបងប្អូនមកឃើញហើយជាមួយនឹងក្លុកកលៀតសាច់ដែកគឺនៅអែមមែនតើបាទតានាថាស្អាតមិនទាស់ទេបាទជាមួយនឹងក្លុកកលៀតសាច់ដែកបាទពុកម៉ែបងប្អូនបានឃើញហើយគឺនឹងខ្ចីតែម្ដង បាទនៅថ្មីមែនតើបាទជាមួយនឹងឡានមួយគ្រឿងនេះគឺនៅថ្មីមែនតើបាទពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍អាចមកមើលនឹងធ្វើតេស្តជាមួយនឹងឡានផ្ទាល់ក៏បានហើយជាមួយនឹងការបង្ហាញពីពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងក្លុកកលិតសាច់ដៃសាច់ជាប់គឺនៅអែមមែនតើបាទពុកម៉ែបងប្អូនបានឃើញហើយគឺសាច់ជាប់គឺនៅថ្មីតែម្ដងបាទมันមានស្លេកស្លោទេជាមួយនឹងសាច់ជាប់កាមញី บาดជាមួយនឹងស្រោមពូកបាទនៅថ្មីដូចឡានមិនដែរប្រើចឹងបាទពុកម៉ែបងប្អូនបានឃើញហើយគឺថ្មីមែនតើបាទតានាថាមិនទាស់ទេបាទជាមួយនឹងឡានគ្រឿងនេះហើយយើងមើលក្លុកលៀតបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងក្លុកលៀតសាច់ដែកគឺនឹងខ្ចីញញតែម្ដងបាទហើយពិសេសគឺកាយ៉ៅទៅនីសិនតែម្ដងបាទតានាកាយ៉ៅសិនតែម្ដងបាទហើយយើងមើលផ្នែកខាងក្រោយបាទជាមួយនឹងសាច់ជាប់ ឬក៏គ្រប់ផ្នែកដាក់អីវ៉ាន់ខាងក្រោយនេះគឺធំទូលាយបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងវីស្តូគឺធំទូលាយតែម្ដងបាទជាមួយនឹងសាច់ដែកបាទมันមានស្នាមខូចឬក៏ច្រេះទេបាទជាមួយនឹងក្លុកលៀតទាំងអស់គឺនៅអែមមែនតើបាទมันមានការខូចខាតទេបាទនៅសំណុំស៊ីនទាំងអស់ឡាននេះបើនិយាយទៅគឺនៅសំណុំស៊ីនតែម្ដងបាទมันមានខូចខាតស្លេកស្លោឬក៏បាក់បែកទេបាទពុកម៉ែបងប្អូនជាមួយនឹងសាច់ជាប់បាទកាន់តែថ្មីទេម្ដង បាទហើយជាមួយនឹងសាច់ដែកបាទអែមហួសបាទថ្មីហួសបាទពុកម៉ែបងប្អូនបាទតានាក្លុកកលៀតស៊ីនបាទសាច់ដែកស៊ីនបាទបាទມັນស៊ីនអាចដូរលុយជូនពុកម៉ែបងប្អូនវិញបានបាទជាមួយនឹងឡានមួយគ្រឿងនេះបាទតានាថាថ្មីស៊ីនតែម្ដងបាទពុកម៉ែបងប្អូនបាទជាមួយនឹងកាមេរ៉ាក្រោយមួយក្របនេះបាទពុកម៉ែបងប្អូនបាទនៅដំណើរការល្អហើយដូចពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងការឡាយបង្ហាញជូន ដូចទាំងក្នុងទាំងក្រៅបាទគឺលំអិតជូនពុកម៉ែបងប្អូនលោកពូលោកមីងបាទឬក៏បងប្រុសបងស្រីបាទដែលបានឃើញហើយជាមួយនឹងការឡាយបង្ហាញនេះអញ្ចឹងបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អាចខលសាកសួរដែលមានលេខទូរស័ព្ទខ្ញុំបាទនៅខាងក្រោមនៃវីដេអូបាទឬក៏ពុកម៉ែបងប្អូនដែលគាំទ្រឆានែលខ្ញុំបាទលេខជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជាវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូ